Bà số đây vào một chục ni xa chỉ mấy chỉ mùi nâng channel trong bát ngày đi đá channel trong bát nâng miền ca bằng hai ông pi ca kia là nia ca prạ nó bên là bóng ôn tập khi thần nia kia rồi có trong ca ai cái chân trong đằng thà ca prạ để điều cái kiện là nia ca prạ cái kết dạng mấy hay đầm bay rồi dạng mấy tập dựng đằng thà bong mùi khai của man hay nghi sưu không ca điệp trong nâng triêm luôn đầm bay từ khi thì này kia ở về shop nâng chùm nô chùm này rồi bao nhiêu nâng tay mà đòn ta đầm bay trong đăng ta cầm thì nó người chỉ cầm thì ấy xung bong ô nâng ọc ní từ tu sanh nâng ọc ní chừng mùi nâng cầm thì mùi nâng bạcซึ่งกรรมวิธีนั้นคือจีกรรมวิธีโลนคาลคูลเลเตอร์กรรมวิธีโลนคาลคูลเลเตอร์นี่คือจีกรรมวิธีมุ้ยได้ยื่นเกี่ยนนี้การประจำค่ายให้ประดามประจำค่ายนำไปยื่นดังปีจำนวนตึกเลยได้ยื่นบองซองตลอดมาเอาทุนนี้กี่วันซึ่งนำไปจองดังท่ากรรมวิธีนั้นเกี่ยนนี้ระเบียบนั้นก็คือยำนำบองหายนี่นะนี่คือกรรมวิธีมุ้ยนี่กรรมที่โลนคาลคูลเลเตอร์หนึ่งนะฉันยังโจจากตรงกรรมวิธีนั่งแต่งออกนี่มั้งฉันเอาไปโจหมดดอลนี่คือเวียนหนึ่งเชนแบบนี้นะเวียนตีมวยนี่คือเวียนจะเชนแบบนั่งhayมวยนี่คือเชนสัญญาเตรจังนะhayนี่คือสัญญาเตรใบdương cả lấy mà mơ khẳng lơ đi vinh đầm bây dương trong đăng thật ca kiện này dạng mấy hay nên ở ca đã ca bạ dạng mấy đầm bây dương rồi khơi bạ bong xong phải chăm khai mọi thôi đi kia vinh dương đăng thật tầm hôm tực lôi buồn man hai ca bạ vào màn lúc dương chụp nên khẳng lơ đi máu khẳng lơ này cứ lôn ở màu nó cứ bên đây thà tực lôi để dương trong xây thôi đi kia nó xây của màn chẳng nhom nâng u tì hó oi mơ tay mà đón nhom u tì hó tha xây mùi mơn đờ lá hay dương trong đạn là dẹp pel bổn man nông ca bong son bong vỡ bong oi thì đi kia bên nâng ạ chẳng tì pí cứ dương đạn lôn thơm mà đây tha rồi dẹp pel để dương xây thì đi kia nó dương trong đạn bọc vàng năm hay đạn bong màn khai đầm bây giờ bong son mà lọp mà oi thì này kia với nắng đầm bây lui tùm hôm tùm luôn mà mơ nắng mà oi thì này kia vinh chân trong u thì họ thà đã pram năm chân dương ở đã lịch pram năm tới cứ dương đã khai tay mà đón đầm bây rồi thực bạ thực bong phải chạm khai cứ dương đã luôn khai biết cứ pram năm của Visma nâng hốc sắp khai chân bằng to một tiết cứ dương bồng pin no interest rate ban đây tha dương bồng pin nơi atra ca pra đài tuần này kia mùi cái kịch chia một năm chấn chia một năm atra ca pra nơi tuần này kia mùi chia một trong cứ tuần này kia chiết ban bạo bị đàn mùi cứ mình oi lơ pí mùi cho pram tề chấn ca pra tu tiên vật tê Campuchia dương cứ crop tuần này kia từng ó cứ phồng phốt cứ mình oi lơ mua cho pram phi roi khung mùi khai chấm này ai dương trong rô nó khung lôn calculator này cầm thì ní cứ dương rồi dương đại chấm nôn năm bình chấn dương vô ca bạ mua cho pram một con nọ nâng đập phí chấn viên nâng khơi đập cùng bảy phi rồi chấn cứ dương vay đập cùng bảy phi rồi đi tay mà đòn hay mình to mà tiệt thả ta dương trong bong bọc hết bong son nó bong dạng mệt dương trong bong rùm luôn thêประจำค่ายหรือก็บ้องสุ่มลูกดาวเทกาท้อยประจำค่ายจึงยมส่งบัญชีขังเลยนี่คือมี equal payment นี่คือวีบัญชีทาบ้องเทประจำค่ายยมอุติหอบาเซนจีมวยค่ายเตยบ้อง50 มื้อคือ50 มื้อรอดอล5 ឆ្នាំใน ITP คือ equal principal บันในท่าบ้องประดามเทบองประดามเทในจำนวนตีปีนี้คือบ้านในท่ายังบอง
เทประจำខែការថយគឺដើមឡើងការថយគឺដើមឡើងសេរីយ៉ាងម៉េចគឺឲ្យវាเทប្រចាំខែចំណែកឯចំណុចទី3នេះគឺ principal pay repayment maturity បានន័យថាយើងបង់ការប្រាក់ឲ្យគេប្រចាំខែចំណែកឯប្រាក់ដើមគឺទុកនៅចុងវគ្គបានន័យថាឧទាហរណ៍ថាខ្ចី 10000 5 ឆ្នាំអញ្ចឹងក្នុងហ្នឹងគឺក្នុងមួយខែគឺយើងបង់តែការឲ្យគេវិញទេខ្ញុំឧទាហរណ៍ថាការយើង 1.5 អញ្ចឹងមួយខែយើងបង់ឲ្យគេគឺ$150ក្នុងមួយខែបង់តែការសុទ្ធសាធប្រាក់ដើមរក្សានៅដដែលរហូតដល់5ឆ្នាំគឺដល់ខែចុងក្រោយគឺយើងត្រូវបង្វិលប្រាក់ដើមចំនួន$10000ពេញហ្នឹងទៅឲ្យធនាគារគេវិញអញ្ចឹងខ្ញុំសូមគណនាប្រភេទបង់ថេប្រចាំខែមុនណាអញ្ចឹងដើម្បីចង់ដឹងគឺយើងចុចអាហ្នឹងមកបន្តមកទៀតគឺយើងមកមើលខាងក្រោមនេះត្រេខាងក្រោមនេះគឺមានត្រេ3នេះគឺយើងចុចលើសញ្ញាត្រេ3ហ្នឹងតែម្ដងដើម្បីគណនារកតែពេលចូលមកក្នុងគណនានេះវាពិបាកមើលហើយវាមានអារម្មណ៍ថាស្មុគស្មាញអញ្ចឹងយើងលុចចុចនៅលើត្រេនេះដដែលត្រេដែលខ្ញុំកំពុងចង្អុលបង្ហាញនេះដដែលចុចលើវានឹងចេញលក្ខណៈជាតារាងបងសងប្រចាំខែបាទអានេះគឺជាប្រភេទការគណនាបងថេប្រចាំខែថេរហូតដល់5ឆ្នាំគឺបងថេនេះគឺអស់ប្រាក់ត្រូវបងថេសរុបនេះគឺយើងយកមើលមកជួននេះមើល payment នេះណាចំណែកឯ principal នេះគឺយើងមកន័យថាប្រាក់ដើមដែលយើងបង្វិលឲ្យគេវិញគឺ10000ហ្នឹងយើងធ្វើមិននឹងអស់លុយ10000ឲ្យធនាគារគេវិញក្នុងរយៈពេល5ឆ្នាំនេះគឺគេយកមកចែកនឹង60ខែនឹងតែម្ដងចំណែក interest នេះគឺបានន័យថាការប្រាក់ដែលយើងត្រូវបង់ឲ្យធនាគារវិញគឺមួយខែដំបូងគឺ$150ចំណែកឯចុងក្រោយនេះគឺ balance sheet គឺ balance នេះបានន័យថាប្រាក់ដែលយើងកំពុងជំពាក់ធនាគារប្រមាណបើយើង scroll ឡើងចុះមកក្រោមគឺយើងនឹងឃើញប្រាក់ការនិងប្រាក់ដើមដែលយើងបង់សរុបគឺយើងខាតការប្រាក់ចំនួនប្រមាណក្នុងរយៈពេល1ឆ្នាំឲ្យធនាគារគេវិញហ្នឹងគឺមានចំនួន$5231ដែលយើងបានចំណាយទៅលើធនាគាររយៈពេល5ឆ្នាំហ្នឹងចំណែកឯបូកទាំងប្រាក់ដើមគឺស្មើនឹង$15000ក្នុងរយៈពេល5ឆ្នាំហ្នឹងអញ្ចឹងក្នុងគឺវាគណនាឲ្យថេរហូតនេះមកជួននេះគឺយើងមើលកាលនេះថេរហូតដល់5ឆ្នាំណាអញ្ចឹងរូបមន្តនេះគឺបានន័យថាការខែដំបូងគឺ$150នេះមើលមកជួននេះ$150ចំណែកឯមកជួននេះគឺ$104ប្រាក់ដើមយើងបង់ឲ្យគេខែដំបូងអញ្ចឹងបន្ទាប់ពីប្រាក់ការនេះថយខែក្រោយគឺវានៅសល់$143ចំណែកឯប្រាក់ដើមយើងបង្វិលទៅវិញគឺស្មើនឹង$105អញ្ចឹងវាតឡើងប្រាក់ដើម$1ថយការ$2អញ្ចឹងសេរីមិនឲ្យវានៅសល់$250 $54ដដែលអញ្ចឹងនៅពេលដែលការថយដើមឡើងការថយដើមឡើងអានេះគឺជាប្រភេទបង់រំលោះថេរប្រចាំខែអញ្ចឹងខ្ញុំនឹងនាំបងប្អូនទៅមើលការបង់ប្រាក់ដើមថេរប្រចាំខែគឺវាមានលក្ខណៈខុសគ្នាអីនោះគឺយើងទៅមើលទាំងអស់គ្នាគឺយើងចុចនៅលើសញ្ញាព្រួញទូចនៅចំហៀងនេះមកចុចពីលើវាចូលមកយើងចុចពាក្យថា equal principal ចុចនៅលើហ្នឹងបន្ទាប់មកទៀតគឺយើងរក្សាទុកនៅដដែលចំណុចនេះគឺយើងមកចុចនៅត្រេខាងក្រោមនេះចុចនៅត្រេខាងក្រោមនេះវាចេញមកប្រភេទបែបហ្នឹងគឺវាមើលទៅវាស្មុគស្មាញអញ្ចឹងយើងកុំចុចកុំមើលបែបហ្នឹងគឺយើងមើលទៅគឺពិបាកក្នុងការមើលអញ្ចឹងយើងចុចនៅលើត្រេនេះម្ដងទៀតចុចនៅលើត្រេនេះវានឹងចេញរូបរាងដូចអំបញ្ញមិញអញ្ចឹងពីប្រភេទបង់ដើមថេរនេះគឺយើងមើលអា principal នេះគឺយើងបង់ថេររហូតដល់5ឆ្នាំប្រាក់ដើមបើន័យថាយើងយក$10000ហ្នឹងខ្ញុំឧទាហរណ៍ថាយើងខ្ចីគេ$10000ហ្នឹងយើងខ្ចីរយៈពេល5ឆ្នាំនេះគឺយើងយកមកចែកនឹង60ខែហ្នឹងអញ្ចឹងវានឹងឃើញ$167ដែលយើងបង់ឲ្យគេធនាគារវិញហ្នឹងចំណែកឯការប្រាក់គឺដូចគ្នាខែដំបូងគឺ150ខែបន្ទាប់មកគឺ148អញ្ចឹង
ពីប្រភេទបងនេះគឺបងច្រើនតាំងពីខែដំបូងមកម្លេះប៉ុន្តែគឺសម្រាប់ប្រភេទបងប្រភេទនេះគឺអាចនិយាយបានថាយើងចំណេញប្រាក់ការហើយណាមួយគឺថយរហូតយើងអត់នៅឈរនៅនឹង254 $254 រយៈពេល5ឆ្នាំគឺវាថយរហូតមកដល់ចុងក្រោយគឺ$169អញ្ចឹងបងប្រភេទនេះគឺយើងខាតការអស់តែ4500ទេចំណែកឯយើងបងថេគឺយើងខាតការអស់រហូតដល់5300ជាងសរុបមកគឺក្នុងរយៈពេល5ឆ្នាំ60ខែនេះគឺយើងខាតការឲ្យធនាគារគឺវិញគឺ$14575ក្នុងទំហំកម្ចី$10000ចំណែកឯរបៀបមើលប្រាក់ដើមគឺយើងមើលនៅក្នុង balance sheet នេះបើបងខែទី1ហើយយើងចង់ដឹងប្រាក់ដើមនៅពាក្យប្រមាណគឺយើងមើលនៅកន្លងទី2អញ្ចឹងបើបងខែទី1ហើយវានឹងត្រូវសល់$9833 អញ្ចឹងប្រាក់ដើមគឺយើងមើលតាមតម្លាក់មួយយើងមើលតាមកន្លងទី1ទី2ចុះមករហូតដល់ខែចុងក្រោយគឺនៅសល់$166គឺ0ចុងក្រោយគឺបើសិនជាយើងបង់អស់ហើយគឺ0នឹងតែម្ដងនេះគឺជាប្រភេទដែលយើងបង់រំលោះដើមថេចំណែកឯប្រភេទបង់តេកាប្រភេទបង់តេកាគឺយើងចុចនៅក្នុង principal repayment maturity បានន័យថាយើងបង់ប្រាក់ការប្រចាំខែអញ្ចឹងយើងចុចលើវាទៅចុចលើពាក្យនេះទៅហើយបន្ទាប់មកទៀតយើងរក្សានៅដដែលហើយយើងក៏លេខមកមើលខាងក្រោមនេះគឺយើងចុចនៅលើ tray 3ហ្នឹងចុចនៅលើ tray 3គឺវានឹងចេញមករូបភាពដដែលអញ្ចឹងយើងចុចនៅលើសញ្ញាដូច Casio នេះម្ដងទៀតវានឹងចេញមកដូចអំបញ្ញមិញអញ្ចឹងអានេះគឺយើងក៏លេខមកមើល principal នេះគឺវាអត់មានចែកឲ្យទេព្រោះដោយសារយើងបង់តែការប្រចាំខែអញ្ចឹងបើយើងក៏លេខមកមើលខែចុងក្រោយនេះគឺយើងត្រូវបង្វិលដើមឲ្យគេសុទ្ធគឺ$10000ហ្នឹងតែម្ដងចំណែកឯប្រចាំខែគឺការគឺវានឹងរហូត$150រហូតព្រោះអីបានវាថេព្រោះដោយសារយើងអត់បានបង់ប្រាក់ដើមឲ្យគេអញ្ចឹងប្រាក់ដើមគេនៅថេអញ្ចឹងបានន័យថាការគេក៏ថេដែរប្រចាំខែហ្នឹងអញ្ចឹងសរុបមកគឺយើងអស់រហូតដល់$9000បើយើងបង់តែការប្រភេទហ្នឹងគឺយើងខាតប៉ុន្តែយើងដោយសារយើងអត់បានបង់ដើមទៅឲ្យគេវិញប្រចាំខែគឺយើងខាតការអស់ច្រើនរហូតដល់$9000សរុបមកបើយើងខ្ចីគេ10000គឺយើងនឹងខាតការរហូតដល់$9000សរុបមកគឺ$19000ចំណែកឯយើងក៏លេខមកមើល payment ហ្នឹងគឺយើងបង់ថេរហូតគឺការប្រាក់គេគឺ150រហូតព្រោះដោយសារការប្រាក់គេគិត 1.5% តែបើសិនជាបងប្អូនជ័យធនាគារគេខ្លះគេមានចុះការឲ្យ 1.1 1.2 1.3 1.4 វាអាចសល់140 130ឬក៏$120ក្នុងមួយខែអញ្ចឹងវាអាចខុសគ្នាតាមប្រភេទហ្នឹងអញ្ចឹងសម្រាប់បងប្អូនដែលតាមដាននៅវីដេអូមួយនេះខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងបើសិនជាពុកម៉ែបងប្អូនមើលហើយមិនយល់ត្រង់ចំណុចណាហ្នឹងសូម comment នៅក្រោមវីដេអូខ្ញុំនឹងឆ្លើយតបនៅអ្វីដែលពុកម៉ែបងប្អូនមានចម្ងល់ហើយខ្ញុំនឹងឆ្លើយនៅសំណួរបងប្អូនហើយនឹងធ្វើវីដេអូបន្តទៅទៀតអញ្ចឹងបើសិនជាមានចម្ងល់ណាមួយសូម comment នៅខាងក្រោមណាពុកម៉ែបងប្អូនអញ្ចឹងវីដេអូនេះខ្ញុំបាទក៏សូមបញ្ចប់តែប៉ុណ្្នឹងហើយជួបគ្នានៅវីដេអូក្រោយៗទៀតសង្ឃឹមថាពុកម៉ែបងប្អូននឹងពេញចិត្តនឹងតាមដាននៅវីដេអូមួយហ្នឹងដើម្បីយើងត្រៀមខ្លួនដល់នៅពេលដែលយើងមុនខ្ចីលុយធនាគារយើងត្រូវត្រៀមខ្លួនសិក្សាពីលទ្ធភាពខ្លួនឯងសិក្សាពីប្រភេទបង់សងខ្លួនឯងថាតើអាចទៅរួចសមស្របនឹងចំណូលចំណាយរបស់យើងនៅក្នុងគ្រួសារនឹងដែរអត់ទើបយើងខ្ចីលុយទៅគឺជោគជ័យនៅក្នុងចំនួនក៏ដូចជារបររកស៊ីពុកម៉ែបងប្អូនឬក៏អាជីវកម្មពុកម៉ែបងប្អូនដែលខ្ចីលុយធនាគារទៅប្រើប្រាស់ហ្នឹងអញ្ចឹងខ្ញុំសូមអស់តែប៉ុណ្្នឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទអរគុណ